ក៏យើងយកមកប្រើប្រាស់ហ្នឹងគណៈបក្សសំរងស៊ីគឺស្នើឲ្យរាជរដ្ឋាភិបាលពួកយើងស្រឡាញ់ជាតិចង់ការពារព្រំដែនរបស់ជាតិទៅប៉ុន្តែឃើញថារដ្ឋាភិបាលឥឡូវមានកង្វះខាតពីព្រោះមិនព្រមយកកិច្ចព្រមព្រៀងទីក្រុងប៉ារីមិនព្រមឲ្យសហគមន៍អន្តរជាតិរួមដៃជួយមើលមកត្រូវការពារយើងដែលយើងជាប្រទេសទុនខ្សោយដែលចង់ទៅចរចាទាំងពីរអ្នកខាតជាមួយយួនធ្លាប់ខាតមិនដឹងប្រមាណចង់ប្រើស្នៀតនឹងជាមួយសៀមមិនដឹងជាខាតប្រមាណទៀតបងប្អូនអាចសួរថាហេតុអ្វីបានរដ្ឋាភិបាលមិនព្រមយកកិច្ចព្រមព្រៀងទីក្រុងប៉ារីខែ23ខែតុលាឆ្នាំ1991មានការរៀបចំដូច្នេះអ្វីដែលរំលឹកធ្វើឲ្យជាពូតាទីមករៀបចំដល់ប្រជាជនចេញដល់ប្រជាជនអត់ចង់ឲ្យរំលឹករឿងទេចាំបានគេមិនចូលចិត្តគេមិនព្រមយកកិច្ចព្រមព្រៀងទីក្រុងប៉ារីតែអានោះផលប្រយោជន៍ដល់ប្រជាជនផលប្រយោជន៍ប្រទេសកម្ពុជាប្រទេសជាតិយើងតម្រូវឲ្យយកកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយវាណែវាជាឧបករណ៍មួយដ៏ពិសេសដល់មានពិសេសភាពចាក់ស្ដាយច្បាស់លាស់អ្នកស្នេហាជាតិបញ្ញវន្តខ្មែរគ្រប់តែមានគណៈបក្សសាសនាបញ្ញវន្តខ្មែរពីមជ្ឈដ្ឋានផ្សេងផ្សេងទៀតអង្គការក្រៅរដ្ឋាភិបាលគេនិយាយទៅយើងតែគណៈបក្សប្រជាជនមិនព្រមធ្វើការនឹងអាចទទួលខុសត្រូវនឹងវិបត្តិមួយឥឡូវចុងក្រោយបញ្ហាដ៏សំខាន់ទីទៀតគឺវិបត្តិសេដ្ឋកិច្ចពិភពលោកនឹងយើងក៏បានស្នើយើងបានស្នើគណៈយើងជាអ្នកតំណាងរាស្ត្រថាសូមឲ្យរដ្ឋាភិបាលចាត់វិធានការទៅវិបត្តិសេដ្ឋកិច្ចពិភពលោកធ្ងន់ធ្ងរណាស់កុំមើលស្រាលសូមឲ្យចាប់អារម្មណ៍មែនទេសូមឲ្យរៀនសូត្រសូមឲ្យមើលដល់បទពិសោធន៍ពីប្រវត្តិសាស្ត្រផងពីប្រទេសជិតខាងដែលគេកំពុងតែទប់ទល់នឹងវិបត្តិសេដ្ឋកិច្ចពិភពលោកពីព្រោះវិបត្តិនេះមិនមែនធម្មតាទេបងប្អូនវិបត្តិនេះក្នុងពិភពលោកជាបាតុភូតក្នុងពិភពលោក100ឆ្នាំម្ដងដូច្នេះអ្នកណាដែលអត់បានរៀនសូត្រអត់បានរៀនប្រវត្តិសេដ្ឋកិច្ចគឺអត់យល់ទេ80ឆ្នាំទៅ100ឆ្នាំម្ដងហើយគិតអត់ផុតទេប្រទេសយើងគិតអត់ផុតទេតាំងពីមានសកលភាវូបនីយកម្មសេដ្ឋកិច្ចប្រទេសនានាច្បាច់ចូលគ្នាសឹងខ្លាចទៅជាសេដ្ឋកិច្ចតែមួយសេដ្ឋកិច្ចពិភពលោកតែមួយដូច្នេះកុំនឹកស្មានថាវិបត្តិសេដ្ឋកិច្ចពិភពលោកនៅឯណានេះយើងរៀបខ្លួនអត់មានអាមួយខ្លួនទេគិតអត់ផុតទេឥឡូវវិបត្តិនេះមកដល់វិបត្តិនេះមកដល់ដល់វាចេញជាសញ្ញារូបភាពប៉ះពាល់យើងយ៉ាងណាខ្លះទី1កសិផលផលិតផលកសិកម្មគឺចុះថ្លៃចុះថោកគឺប្រាក់ចំណូលកសិករក៏ចុះស្រុកចុះតាមជីវភាពកសិករក៏ស្រុកចុះតាមប្រទេសដទៃទៀតគេមាននយោបាយសេដ្ឋកិច្ចគេមាននយោបាយកសិកម្មគេមានវិធានការទ្រទ្រង់តម្លៃកសិផលគេមិនឲ្យផលិតផលកសិកម្មចុះថ្លៃស្រុកចុះបែបនឹងស្លាប់កសិករយើងអស់ហើយគេមិនដែលប្រឡែងឲ្យកសិករស្លាប់ដូចនៅប្រទេសកម្ពុជាទេហើយបញ្ហានេះធ្ងន់ធ្ងរធ្ងន់ធ្ងរអីទៀតរោងចក្រកូនកសិករមកធ្វើកម្មករមករកស៊ីស៊ីឈ្នួលគេនៅភ្នំពេញបងប្អូនមើលបាត់ឥឡូវរោងចក្រចាក់តាមដឹកកម្មកររាប់ម៉ឺនចូលរាប់សែនហើយយើងនឹងបាត់បង់ការងារធ្វើបុគ្គលិកក្រុមហ៊ុនអ្នកបំរើតុកបំរើអីអានោះបាត់បង់ការងារច្រើនក្នុងវិស័យផ្សេងផ្សេងទេសចរសេវាកម្មនេះនឹងបាត់បង់ការងារប៉ះពាល់អីទៀតដីធ្លីចុះថ្លៃសម្បើមទីផ្សារអចលនទ្រព្យគឺជាប់ទាំងលក់អីអត់ចេញណាវាធ្លាប់មានលុយមានអីហឺហាលើអស់បងប្អូនស្ងាត់សួរថាត្រីសាច់គោសាច់ជ្រូកបន្លែផ្លែឈើគ្រឿងឧបភោគបរិភោគមានចុះទេអត់ចុះទេចុះតែស្រូវអង្ករពោតសណ្ដែកស្លាប់តែកសិករយើងនៅជនបទហើយអ្នកទីក្រុងជីវភាពក៏កាន់តែដុនដាបទៅពីព្រោះបាត់បង់ការពារប្រាក់ចំណូលរកអត់បានហើយទំនិញនៅតែថ្លៃដដែលនៅលើទីផ្សារនៅហើយវិបត្តិសេដ្ឋកិច្ចពិភពលោកហើយជាវិបត្តិសម្រាប់ប្រទេសមួយមួយប្រទេសគេក្នុងពិភពលោកគេដោះស្រាយគេមានអ្នកដឹកនាំប្រទេសដែលយល់ដឹងចេះដឹងមានជំនាញ ស្រឡាញ់ជាតិការពារផលប្រយោជន៍ប្រជាពលរដ្ឋជីវភាពប្រជាពលរដ្ឋគេនឹងអោបដៃនៅនឹងថ្កល់ឈរមើលដូចគេដឹកនាំប្រទេសយើងសប្តាហ៍អញ្ចឹងនឹងទទួលផលអាក្រក់ហើយបងព្រោះយើងមិនមានស្មារតីទទួលខុសត្រូវយើងស្ដាប់ស្ថានភាពមកបានយើងមិនចេះចាត់ការចាត់ចែងដឹកនាំប្រទេសតាមក្បួនខ្នាតវិទ្យាសាស្ត្រវិន័យច្បាប់បច្ចេកទេសនឹងមានបញ្ហាអន្តរបាជាយើងគេមិនអាចធ្វើទោះជាយល់ក៏មិនអាចធ្វើបានព្រោះវាប៉ះផលប្រយោជន៍គេប៉ះផលប្រយោជន៍មន្ត្រីរាជការពីមុនធំធំប៉ះផលប្រយោជន៍ឈ្មួញធំធំអុកញ៉ាយីទុនក្រុមហ៊ុនធំធំដែលរកស៊ីខិលខូចជាមួយគេចេះតែទៅមុខបានខ្ញុំសូមប្រៀបធៀបដូចទឹកអានៅសមុទ្រឬនៅទន្លេឬនៅខេត្តស្ទឹងត្រែងមានថ្មនៅទន្លេមេគង្គមានថ្មបើទឹកខ្ពស់អត់អីទេបងប្អូនទឹកខ្ពស់ព្រោះសេដ្ឋកិច្ចយើងកើនសេដ្ឋកិច្ចយើងរីកចម្រើនចេះតែលូតលាស់ទឹកខ្ពស់អញ្ចឹងយើងជិះទូកបានកណោតលើទឹកនឹងអត់អីទេថ្មវានៅក្រោមអត់អីប៉ុន្តែសេដ្ឋកិច្ចស្រត់ចុះពេលហ្នឹងទឹកវាស្រត់ចុះតែស្រត់ចុះវាដល់ថ្មតែដល់ថ្មពេលហ្នឹងយើងបើកទូកបើកកណោតមិនអាចដូចមុនទេទឹកស្រត់ចុះសេដ្ឋកិច្ចស្រត់ចុះនឹងគឺបកថ្មបកថ្មនេះគ្រប់គ្រោះថ្នាក់ធំការសេដ្ឋកិច្ចជារីកចម្រើននៃប្រាំថ្លៃអីគ្រប់សពចេះតែទៅរួចបាត់បង់អំពើពុករលួយចេះតែបាត់បង់ធ្វើបាបប្រជារាស្ត្រយកដីគេប្រព្រឹត្តអំពើពុករលួយសិទ្ធិផ្ដាច់ពុកឲ្យចំណេញតាមថ្លៃតាមចិត្តធ្វើហ្នឹងការនោះសេដ្ឋកិច្ចវាចេះតែរីកចម្រើនទៅទឹកវាខ្ពស់ទឹកច្រើនអត់អីទេទឹកច្រើនលុយច្រើនអត់អីប៉ុន្តែតែវាសុទ្ធចិត្តវាចេះអាថ្មមកគឺពុករលួយអាទង្វើខុសឆ្គងអ្វីធ្វើអាក្រក់ប្រមាណហ្នឹងបាត់បង់អស់កើតហើយមិនអាចជិះទូកលើនឹងបានទេមិនអាចបើកកំណត់លើនឹងបានទេឥឡូវវាដល់ស្ថានភាពប៉ុន្តែអ្នកដឹកនាំប្រទេសគេថាអីទឹកឡើងទឹកចុះអីថ្មអីទៅគេមិនដល់ចឹងខ្ញុំថានាវាគណៈបក្សប្រជាជននឹងបុកថ្មហើយនឹងលិចលងជាពុំខានក្នុងពេលឆាប់ខ្ញុំមិនច្បាស់ទៀតជួយទេតែអ្វីអ្វីក៏មានទីបញ្ចប់ជាពិសេសអំពើអាក្រក់ទៅមានទីបញ្ចប់យ៉ាងណាសូមឲ្យគណៈបក្សយើងនៅរក្សាជំហររបស់យើងដដែលឲ្យរឹងមាំជំហរស្មោះត្រង់ជាមួយប្រទេសជាតិស្មោះត្រង់ជាមួយប្រជារាស្ត្រជំហរស្រឡាញ់អំពើល្អយ៉ាងណាសូមឲ្យបងប្អូនបែងចែកឲ្យដាច់បងប្អូនកុំទៅប្រឡាក់លោកជាមួយគណៈបក្សប្រជាជនឲ្យសោះមកទេហើយយើងសុំជួបឲ្យយើងតែស៊ីផាក់ចាំបានលុយក៏ខ្វក់សើជួបប្រឡាក់ទឹកភ្នែកប្រជារាស្ត្រប្រឡាក់ឈាមប្រជារាស្ត្រមិនបាច់ទេបងប្អូនយើងសុខចិត្តថ្លៃថ្នូរយើងស្មោះត្រង់ជាមួយប្រជារាស្ត្ររហូតដល់អវសានជីវិតរបស់យើងហើយអត់ចាំយូរទេបងប្អូនខ្ញុំថាយើងប្រាប់និយាយបងប្អូនហើយអត់ចាំយូរទេស្ថានភាពប្រែប្រួលលឿនណាស់ឥឡូវអាស្រ័យលើយើងឯងឲ្យប្រជារាស្ត្រកុំមានសង្ឃឹមលើយើងកុំឃ្លីឃ្លោងកុំក្បត់ប្រជារាស្ត្រឲ្យឃើញឲ្យច្បាស់ថាឥឡូវមានគណៈបក្សតែពីរកម្លាំងនយោបាយតែពីរកម្លាំងនយោបាយដល់ដែលធ្វើឲ្យរាស្ត្រវេទនាដល់ដែលគឺគណៈបក្សកាន់អំណាចដល់ដែល30ឆ្នាំវាចាប់មានការធូរស្រាលធូរស្បើយចាំឲ្យប្រជារាស្ត្រមានជីវភាពកុំថ្កើមកកូនចៅយើងមានអនាគតភ្លឺថ្លាមានការរៀបចំប្រទេសឡើងវិញឲ្យបានល្អត្រឹមត្រូវមានការផ្លាស់ប្ដូរដោយជាយើងចាប់បានស្ទើរតែគ្រប់គ្នានឹងគឺគណៈបក្សសំរងស៊ីហើយបងប្អូនសូមចែកឲ្យដាច់បងប្អូនណាកុំទៅលូកដៃកុំទៅប្រឡាក់ប្រឡងជាមួយពួកដែលធ្វើអំពើអាក្រក់ឲ្យសោះយើងសូមចាត់រក្សាភាពស្មោះត្រង់ភាពសុចរិតរបស់យើងជាយោគណៈបក្សសំរងស៊ីជាយោអរគុណជាអនេកកម្មការហើយម្ដងទៀតសូមជូនពរបងប្អូនជើងទៅវិញប្រកបដោយសុវត្ថិភាពប្រកបការងារប្រកបដោយជោគជ័យជោគជ័យរបស់បងប្អូននៅមូលដ្ឋានជាជោគជ័យគណៈបក្សសំរងស៊ីទាំងមូល ជោគជ័យគណៈបកសំរងស៊ីគឺជាជោគជ័យប្រទេសជាតិយើង។